ស្វាយ transform បងប្អូនបងប្អូនមើលស្វាយ transform នេះយើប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 បងប្អូនយើយើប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 បងប្អូនណាហ្នឹងហើយនេះបងប្អូនមើលអញ្ចឹងបានថា transform ប្រើហើយមិនធម្មតាទេបងប្អូននេះបងប្អូនមើលនេះយើបយើបនេះបងប្អូនមើលនេះ transform ណាអញ្ចឹងបើបងប្អូនចង់ដឹងព័ត៌មានច្បាស់ថាប្រើ transform នឹងប្រើរបៀបម៉េចឲ្យវាបានទិន្នផលខ្ពស់បងប្អូនអាចសាកសួរព័ត៌មានបាទជាមួយអ្នកឯកទេសបានបងប្អូនណាហ្នឹងហើយអញ្ចឹងបើបងប្អូនចង់ដឹងហើយក៏ចង់សាកល្បងប្រើបងប្អូនអាចសាកសួរព័ត៌មានលម្អិតតាមលេខទូរស័ព្ទ ដែលមាននៅក្នុងវីដេអូនេះតែម្ដង088 26 50 212លេខនេះគឺលេខប្រឹក្សាផ្ទាល់តែម្ដងបងប្អូនណាអំពីការប្រើប្រាស់ជីកសិកម្ម transform មកលើដំណាំស្វាយចន្ទីបាទដើម្បីឲ្យបងប្អូនប្រើហើយឲ្យបានទិន្នផលដូចជាស្វាយនេះចេះណាបងប្អូនបាទអញ្ចឹងបងប្អូនមើលគ្រប់ចកោមនីមួយនីមួយណាមិនមែនកាត់តរូបភាពបាទហើយមិនមែនទៅយករបស់គេដើម្បីយកមកអួតទេណាបងប្អូនបាទអានេះយើងស្ដែងចេញអំពីការប្រើប្រាស់បាទផលិតផលដែលមានគុណភាពស្ដែងតែម្ដងបាទក្នុងការប្រើប្រាស់ជីកសិកម្ម transform នេះបងប្អូនបាទអញ្ចឹងបងប្អូនអាចសួរបានបាទអាចសួរបាននេះបងប្អូនមើលវ៉ាវពេកហើយបាទដើមនីមួយនីមួយគឺពោពេញទៅដោយផ្លែបងប្អូន បាទពោពេញទៅដោយផ្លែវីដេអូប្លែកប្លែកបងប្អូនណាបាទវីដេអូ update ជូនបងប្អូនពីមួយវគ្គទៅមួយវគ្គបាទមិនមែនថាអូជើងធ្វើដដែលដដែលអត់ទេបងប្អូនណាបាទគោរពអរគុណ bye bye.